ហេតុអីបានជាត្រូវដាំដើមឈើ? ជួយផែនដី ជួយផែនដីយើង។ ជួយផែនដីហ៎ដើមឈើជួយបានអីខ្លះ? ជួយអុកស៊ីហ្សែន។ Okay. កុំឲ្យទឹកលិច។ កុំឲ្យទឹកលិចមានអីទៀត? ហើយផ្ទះរបស់សត្វផ្សេងផ្សេង។ អជាផ្ទះរបស់សត្វផ្សេងផ្សេង good answer. កុំឲ្យក្តៅទៀតណោះ។ ហើយដើមឈើខ្លះមានម្ហូបឲ្យយើងញ៉ាំទៀត។ អីយ៉ាអានេះដើមឈើគេហៅដើមឈើអី? ដើមឈើផ្លែ។ ដើមឈើហូបផ្លែយ៉ាយើងមានអូឆ្លាតមែនទែនហើយដាំបានប្រហែលដើមហើយនេះ? ដាំអា1 2 3 4 5 6 7 8 10ហ្នឹងណាហើយ10ដើម។ 11 12 14 15។ ហើយគេឈប់អស់ហើយយើងមិនអត់ព្រមឈប់ចឹងនៅដាំតទៀត។ មកពីយើងចង់ជួយផែនដីយើង។ អូយអរគុណច្រើនក្មួយណោះហើយមួយទៀតសំខាន់ណាស់ទេសម្រាប់វិស័យទេសចរសម្រាប់ទេសចរ tourism? Oh, tourism. Yeah. We will earn a lot of money. អើ cool. បើមាន tourist ច្រើនខ្ញុំបានលុយច្រើន។ ហ្នឹងហើយអើយអរគុណច្រើនសុំឈ្មោះទីមកទាំងពីរអ្នកសុំឈ្មោះអីឈ្មោះអីខ្លះ? ឈ្មោះបញ្ញាហើយឈ្មោះអាន់ឌី។ Andy បញ្ញា okay អរគុណច្រើន។